សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅដឹងអំពីរឿងរ៉ាវដ៏ឆ្កួតលបបំផុតទាំង20ដែលមានតែនៅក្នុងទីក្រុង Dubai តែប៉ុណ្ណោះដែលពេលដែលយើងស្ដាប់ហើយគឺមានអារម្មណ៍ហួសចិត្តជាខ្លាំងប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ Subscribe បន្តមកជួយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងទូទៅថ្មីថ្មីពី Channel របស់ខ្ញុំបាទជារៀងរាល់ថ្ងៃទីក្រុង Dubai គឺជាកន្លែងដែលមានមហាសេដ្ឋីជាច្រើនមកពីទូទាំងពិភពលោកហើយមានអ្នកមាននិងអ្នកមានអំណាចជាច្រើនធ្វើដំណើរទៅរស់នៅក្នុងជីវិតដែលមានជីវភាពខ្ពស់នៅទីនោះនៅទីក្រុង Dubai ពួកគេជួយចិត្តបង្ហាញអំពីទ្រព្យសម្បត្តិរបស់ពួកគេហើយរីករាយនឹងវត្ថុប្រណិតប្រណិតដែលអាចត្រូវបានរកឃើញនៅកន្លែងផ្សេងផ្សេងទៀតដែលបាននាំទៅកាន់ទីក្រុង Dubai ជាពិសេសមានម៉ាស៊ីនលក់បោះដុំមាសទៅជាមាសនិងទូរស័ព្ទចល័តដែលស្រោបពេជ្រហើយមានតម្លៃថ្លៃដូចជាអផាតមិនមួយចំនួនអញ្ចឹងអ្នកអាចស្រមើស្រមៃមើលពីភាពប្រណិតបំផុតទោះបីជាប្រហែលជាមានតែនៅក្នុងទីក្រុង Dubai តែប៉ុណ្ណោះនៅក្នុងអត្តបទ Bright Side គឺកំពុងព្យាយាមបង្ហាញពីការមើលឃើញរបៀបរស់នៅដ៏សម្បូរបែបនិងគួរឲ្យអស់សំណើចរបស់អ្នកដែលមានទ្រព្យសម្បត្តិឆ្កួតឆ្កួតដែលមាននៅក្នុងទីក្រុង Dubai តែប៉ុណ្ណោះចង់ដឹងថាតើរបស់ដ៏ប្រណិតនិងប្លែកប្លែកទាំងអស់ដែលមានតែនៅក្នុងទីក្រុង Dubai នោះមានអ្វីខ្លះយើងទៅស្ដាប់វីដេអូទាំងអស់គ្នាទី1លេងកីឡាវាយកូនបាល់លើកំពូលអាគារកម្ពស់1000ហ្វីតពួកយើងធ្លាប់តែឃើញពិភពលោកនាំគ្នាលេងកីឡាវាយកូនបាល់ឬយើងស្គាល់ថា Tennis នៅលើទីលានស្មៅឬទីលានខ្សាច់តែទីក្រុង Dubai គឺប្លែកពីនោះពួកគេជួយចិត្តលេងកូនបាល់នៅលើទីលានសម្បនិមិត្តមួយដែលមានកម្ពស់ដ៏ខ្ពស់រហូតដល់ទៅ1000ហ្វីតដែលអាចមើលឃើញទេសភាពទីក្រុង Dubai យ៉ាងច្បាស់លាស់ទី2ទូរស័ព្ទថ្លៃថ្លៃខ្ញុំបានឃើញសម្រាប់លក់នៅអាកាសយានដ្ឋានអន្តរជាតិ Dubai ពួកយើងប្រហែលជាគិតថាទូរស័ព្ទមួយចំនួនដែលពេញនិយមសប្តាហ៍ថ្ងៃដូចជា iPhone Samsung ឬម៉ាកដទៃផ្សេងទៀតដែលមានតម្លៃថ្លៃនៅក្នុងពិភពលោកនិងមានមនុស្សជាច្រើនប្រើប្រាស់ប៉ុន្តែនៅក្នុងទីក្រុង Dubai វិញទូរស័ព្ទមួយចំនួនគឺមានតម្លៃថ្លៃជាង iPhone ឬ Samsung ទៅទៀតដែលមានតម្លៃរហូតដល់ទៅ43,189 ដុល្លារឯណោះឯចំណែកទូរស័ព្ទម៉ាកផ្សេងទៀតគឺមានតម្លៃលើសនេះទៅទៀតទី3រថយន្តរបស់ប៉ូលីសត្រូវការប្រើល្បឿន410គីឡូម៉ែត្រក្នុង1ម៉ោងក្នុងការបើកបរចាប់អ្នកបើកបរហួសល្បឿនកំណត់នៅ Dubaiបើយើងនិយាយអំពីឡានប៉ូលីសនៅក្នុងទីក្រុង Dubai វិញគឺសុទ្ធសឹងតែជាឡានស្ពតបែបទំនើបហើយអាចប្រើល្បឿនរហូតដល់ទៅ410គីឡូម៉ែត្រក្នុង1ម៉ោងលឿនជាងឡានប្រណាំង Formula 1ទៅទៀតទី4វិធីដែលគេអាចជៀសផុតពីការជាប់គាំងចរាចរណ៍គឺប្រើឧទ្ធម្ភាគចក្រស្ទុះយករថយន្តពិតជាប្លែកណាស់នៅពេលដែលទីក្រុងមានការស្ទះចរាចរណ៍ហើយមានឧទ្ធម្ភាគចក្រមកស្ទូចរោគរថយន្តរបស់គេហោះពីលើទៅតែម្ដងគឺពិតជាមានតែមួយគត់នៅក្នុងទីក្រុង Dubai ទី5ប្រសិនបើអ្នកមិនចូលចិត្តជិះរថយន្តទេអ្នកអាចជិះឧទ្ធម្ភាគចក្រជំនួសបានសម្រាប់អ្នកមាននិងអ្នកមានអំណាចនៅក្នុងទីក្រុង Dubai គឺមិនខ្វះអ្វីនោះទេប្រសិនបើយើងធុញនឹងការស្ទះចរាចរណ៍ឬការប្រើប្រាស់រថយន្តយើងអាចជួលឧទ្ធម្ភាគចក្រសម្រាប់ជិះនៅក្នុងទីក្រុង Dubai ដើម្បីធ្វើដំណើរពីទីតាំងមួយទៅទីតាំងមួយទៀតដោយមិនខ្វល់នឹងព្រួយបារម្ភអំពីការស្ទះចរាចរណ៍នោះឡើយទី6
នេះគឺជាអ្វីដែលអាចមកដល់ប្រសិនបើអ្នកបញ្ជាហៅតាក់ស៊ីនៅឌូបៃអ្នកប្រហែលជាគិតថាឡានតាក់ស៊ីនៅក្នុងទីក្រុងឌូបៃគឺប្រៀបបានដូចជាឡានតាក់ស៊ីនៅទីក្រុងដទៃទៀតតែប្រហែលជាអ្នកគិតខុសហើយឡានតាក់ស៊ីដែលនៅក្នុងទីក្រុងឌូបៃគឺប្រើប្រាស់ឡាន Rolls Royce ដែលមានតម្លៃថ្លៃកប់ពពកនៅលើពិភពលោកទី7នេះគឺជាកន្លែងចតរថយន្តឯកជននៅឌូបៃកន្លែងចតរថយន្តឯកជននៅឌូបៃគឺចតលាយឡំជាមួយនឹងកន្លែងចតរបស់យន្តហោះផងដែរទី8អ្នកអាចសាកល្បងហែលទឹកជាមួយត្រីឆ្លាមបានជានិច្ចនៅឌូបៃវាពិតជារឿងគួរឲ្យឆ្កួតណាស់ដែលមនុស្សគ្រប់គ្នានាំគ្នាចុះទៅហែលកំសាន្តជាមួយត្រីឆ្លាមនៅក្នុងសមុទ្រដែលជាសត្វដ៏កាចសាហាវមួយនិងបង្កគ្រោះថ្នាក់ដល់មនុស្សបានគ្រប់ពេលប៉ុន្តែនៅទីក្រុងឌូបៃគឺពិតជាប្លែកណាស់ដោយលោកអ្នកអាចមានឱកាសនៅក្នុងការមុជទឹកចូលក្នុងបាតសមុទ្រនិងហែលលេងជាមួយនឹងត្រីឆ្លាមនៅក្នុងទីក្រុងឌូបៃផងដែរទី9ប្រសិនបើអ្នកនៅទីក្រុងឌូបៃអ្នកអាចបញ្ជាទិញនំខេកតម្លៃ1លានដុល្លារនេះបាននំខេកដ៏អស្ចារ្យនេះគឺរចនាជារាងស្រីក្រមុំនៅក្នុងតំបន់អារ៉ាប់គឺជាស្រីរបស់ប្រទេសអារ៉ាប់រួមដែលនំខេកនេះគឺមានតម្លៃរហូតដល់ទៅ1លានដុល្លារហើយមើលទៅគឺវាពិតដូចជារូបរបស់ស្រីក្រមុំពិតៗទី10ATM នេះផ្ដល់ជូនដុំមាសជំនួសឲ្យក្រដាសលុយនៅពេលដែលយើងធ្វើដំណើរទៅកាន់ទូ ATM នៅគ្រប់ប្រទេសគឺយើងមានគោលបំណងនៅក្នុងការដាក់ឬដកលុយមកប្រើប្រាស់តែផ្ទុយទៅវិញទីក្រុងឌូបៃគឺមានទូ ATM ដែលលោកអ្នកអាចចុចយកដុំមាសជំនួសឲ្យក្រដាសលុយដែលមើលទៅពិតជាប្លែកនិងមានតែមួយគត់នៅទីនោះទី11អ្នកអាចមានអារម្មណ៍ថាមានសុវត្ថិភាពពីព្រោះគ្មានចោរណាម្នាក់អាចរួចផុតពីកម្លាំងប៉ូលីសរ៉ូបូតបានទេនៅទីក្រុងឌូបៃគឺពិតជាអស្ចារ្យណាស់ដោយពួកគេប្រើរ៉ូបូតធ្វើជាប៉ូលីសដូច្នោះហើយគឺគ្មានចោរណាដែលអាចមានសមត្ថភាពដែលអាចរួចគេចពីប៉ូលីសរ៉ូបូតទាំងអស់នេះបានទេព្រោះពួកគេមានសមត្ថភាពដ៏អស្ចារ្យដែលអាចស្វែងរកចោរទាំងអស់នោះបានគ្រប់ពេលវេលាផងដែរទី12សន្តាគារនេះផ្ដល់នូវគ្រឿងអេឡិចត្រូនិកពណ៌មាសជូនដល់ប្រជាជនរបស់ខ្លួនសន្តាគារនៅក្នុងទីក្រុងឌូបៃមួយនេះគឺគ្រប់សេវាកម្មនិងគ្រឿងអេឡិចត្រូនិករួមទាំងគ្រឿងប្រើប្រាស់នៅទាំងអស់នៅក្នុងសន្តាគារគឺមានពណ៌មាសនិងរចនាយ៉ាងស្រស់ស្អាតភ្លឺផ្លេកតែម្ដងទី13ការហោះហើរនៅកន្លែងដែលអ្នកអាចដឹកសត្វចិញ្ចឹមរបស់អ្នកនៅលើយន្តហោះបានការហោះហើររបស់ប្រទេសដទៃទៀតគឺមានបំរាមដោយលោកអ្នកមិនអាចនាំសត្វចិញ្ចឹមយកមកកាន់លើយន្តហោះបាននោះទេតែអ្វីដែលប្លែកនោះគឺយន្តហោះអ៊ីមីរ៉េតរបស់ប្រទេសអារ៉ាប់រួមគឺអនុញ្ញាតឲ្យយកសត្វចិញ្ចឹមរបស់ពួកគេមកកាន់យន្តហោះផងដែរទី14រថយន្តពណ៌មាសពាក់ស្លាកលេខរថយន្តបែបទំនើបលោកអ្នកប្រហែលជាមិនធ្លាប់បានឃើញរថយន្តពណ៌មាសនៅក្នុងប្រទេសជាច្រើននៅលើពិភពលោកនោះទេតែប្រសិនបើលោកអ្នកធ្វើដំណើរទៅកាន់ទីក្រុងឌូបៃក្នុងប្រទេសអារ៉ាប់រួមលោកអ្នកនឹងបានឃើញរថយន្តពណ៌មាសជាច្រើនដែលមានពណ៌ភ្លឺចិញ្ចាចភ្លឺផ្លេកនិងមានលេខដ៏អស្ចារ្យផងដែរទី15ចិញ្ចៀនមាសដែលធ្ងន់ជាងគេបំផុតនៅលើពិភពលោកគឺស្ថិតនៅក្នុងទីក្រុងឌូបៃចិញ្ចៀនមាសដ៏ធំមួយដែលមានតម្លៃរាប់លានដុល្លារ
និងបានជាប់ឈ្មោះនៅក្នុងសៀវភៅ Guinness របស់ពិភពលោកនោះគឺមានទីតាំងស្ថិតនៅក្នុងទីក្រុង Dubai ដែលមានរចនាមាសនិងត្បូងពេជ្រដ៏ធំផងដែរទី16អ្នកអាចទិញនំធ្វើពីមាសដែលមានតម្លៃជាង1000ដុល្លារបាននៅ Dubai នៅពេលដែលអ្នកហូបនំគឺនំទាំងអស់នោះគឺមានតម្លៃតិចតួចតែប៉ុណ្ណោះតែចំពោះនំនៅក្នុងទីក្រុង Dubai គឺស្រោបទៅដោយមាសពិតប្រាកដដែលមានតម្លៃរហូតដល់ទៅ1000ដុល្លារក្នុងមួយចានទី17ញ៉ាំអាហារនៅពេលល្ងាចនៅកម្ពស់164ហ្វីតលើអាកាសដោយប្រើរថយន្តស្ទូចពួកយើងប្រហែលជាធ្លាប់ហូបអាហារនៅក្នុងភោជនីយដ្ឋាននៅដីផ្ទាល់តែប៉ុណ្ណោះប៉ុន្តែអ្វីដែលប្លែកនោះគឺពួកយើងនឹងមានបទពិសោធន៍ថ្មីនៅក្នុងការហូបអាហារនៅលើអាកាសជាមួយនឹងភោជនីយដ្ឋានមួយនៅក្នុងទីក្រុង Dubai ដែលមានកម្ពស់រហូតដល់ទៅ164ហ្វីតទី18អ្នកអាចមានជំនួយការក្នុងការដឹកជញ្ជូនទំនិញយួរទំនិញតាមរយៈហាងទំនិញបានអ្នកប្រកាសជាធុញនៅពេលដែលអ្នកទិញអីវ៉ាន់ជាច្រើនហើយគ្មាននរណាម្នាក់អាចជួយយួរអ្នកបានតែនៅក្នុងទីក្រុង Dubai គឺលោកអ្នកអាចជួលសេវាមនុស្សឬសេវាកម្មអ្នកជួយយួរទំនិញពីតាមក្រៅដែលយើងអាចបង់ថ្លៃសេវានេះបានទី19ការរស់នៅលើពពកមិនមែនគ្រាន់តែជាការប្រៀបធៀបដូចក្នុងរឿងប៉ុណ្ណោះទេតែគឺជាការពិតសម្រាប់អ្នកមាននៅក្នុងទីក្រុង Dubai វីដេអូមួយដែលបង្ហាញដោយបុរសម្នាក់គឺបុរសនោះកំពុងស្ថិតនៅលើអាគារដ៏ខ្ពស់ដែលសុទ្ធសឹងតែជាអាគារដ៏កប់ពពកដែលមើលទៅគឺមានពពកនៅជុំវិញខ្លួនគេតែម្ដងអាគារទាំងអស់នោះគឺមានតែនៅក្នុងទីក្រុង Dubai តែប៉ុណ្ណោះទី20ស្លាកលេខនេះគឺមានតម្លៃរហូតដល់ទៅ9លានដុល្លារមិនយល់ថាស្លាកលេខនេះគឺមានភាពអស្ចារ្យត្រង់ណានោះទេព្រោះមានចាប់ផ្ដើមដោយអក្សរ D និងមានការរចនាពាក្យ Dubai ថែមលេខ5និងមានតម្លៃរហូតដល់ទៅ9លានដុល្លារសហរដ្ឋអាមេរិក